បាទសូមអនុញ្ញាតចែកចម្លែកអំពីម៉ាស៊ីន4មុខនេះបាទយើងប្រើសម្រាប់កិនពោតទុកជាចំណីមាន់ណាបាទនេះគឺម៉ាស៊ីន4មុខងារជើង3ដែលយើងប្រើសម្រាប់កិនពោតណាបាទទុកជាចំណីសម្រាប់មាន់បាទនេះគឺកិនពោតពោតនេះពោតណាទឹកពោតបាទអមើកាន់មកគឺម៉ត់ដែរម្ដងហ្នឹងបាទចង់ម៉ត់ម៉ត់ចង់ក្រើមក្រើមបាទអញ្ចឹងយើងមានម៉ាស៊ីននេះមួយគឺងាយស្រួលនៅក្នុងការប្រើបងណាបាទអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការម៉ាស៊ីនគឺអាចកំងបានអាចដាក់តកតងតាមរយៈលេខសម្បត្តិតលបាទ3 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 3ពោតណាខ្ញុំទិញពោតហើយយើងកិនជាមួយនឹងស្មៅបាទនេះយើងកិនជាមួយស្មៅណាប្រភេទស្មៅផ្អែមគេហៅថាស្មៅអ៊ីសរ៉ាអែលណាបងបាទហើយតែយើងដាំនៅចិត្តផ្ទះបាទនេះប្រភេទស្មៅអ៊ីសរ៉ាអែលបាទស្មៅអ៊ីសរ៉ាអែលនេះគឺកាត់ដុសកាត់ដុសបាទហើយសម្រាប់បងបងដែលគាត់ចង់បានម៉ាស៊ីនគឺអាចកម្ងបានបាទណាពីកសិដ្ឋាន400បាទ
នេះយើងកិនយើងមានមេចំណីដែលយើងផ្សំតាមធម្មជាតិបងអាចចូលមើលឃ្លីបដែលខ្ញុំឡាយវគ្គមុនណាបងបាទហើយយើងលាយជាមួយពោតលាយជាកតុកបងឃើញមិញហើយមានស្មៅប្រភេទទាំងអស់នេះគឺអូខេហើយសម្រាប់ចិញ្ចឹមមាន់ស្រែបងណាហើយជំងឺអត់សូវបារម្ភសម្រាប់ការចិញ្ចឹមមាន់បែបធម្មជាតិទេបើសិនជាយើងប្រើនៅចំណីដែលដាំដុះដោយខ្លួនឯងឈរលើគោលការណ៍ធម្មជាតិអញ្ចឹងគឺមាន់របស់យើងក៏អត់ងាយឈឺដែរបាទមាន់របស់យើងក៏អត់ងាយឈឺដែរបាទអញ្ចឹងគឺបងមើលស្មៅហ្នឹងណាបាទយើងដាំល្អមែនតើណាសតែស្មៅហ៎បាទនៅទីនេះបាទអញ្ចឹងមានទាំងប្រភេទស្មៅមានទាំងប្រភេទថ្នាំប្រភេទរុក្ខជាតិបាទផ្សេងផ្សេងមិញគឺឃើញអំពីការកិនពោតបាទហើយមេចំណីផ្សេងផ្សេងក៏បងឃើញណាបាទម៉ាស៊ីនតម្លៃតាមប្រភេទបងណាមានតម្លៃ380មានតម្លៃ330មានតម្លៃ260មានតម្លៃ108មានតម្លៃ140មានតម្លៃ80 90តាមប្រភេទម៉ាស៊ីនបងបាទអញ្ចឹងម៉ាស៊ីនបងបងដែលចង់បានម៉ាស៊ីនអាចចាក់តងបាននេះប្រភេទស្មៅដែលខ្ញុំដាំសម្រាប់មាន់ស្រែណាឬក៏មាន់ប្រែនប្រែនពីកសិដ្ឋាន400បងណាហើយយើងដាំជាលក្ខណៈនៅចិត្តផ្ទះទេបងអត់សូវពិបាកទេណាកិនពោតនៅប្រឡោះហ្នឹងបាទកិនពោតនៅប្រឡោះហ្នឹងលាយកតុកនៅមុខហ្នឹងហើយយើងមានស្មៅនៅប្រឡោះនេះបាទច្រូតភ្លាមយកទៅកិនភ្លាមហើយយើងទៅលាយមេចំណីយើងនៅទីនោះគឺឲ្យមេចំណីខ្ញុំឡាយវគ្គមុនណាបងបងអាចចូលទៅមើលការឡាយវគ្គមុនបាទណាហើយសម្រាប់បងបងដែលគាត់ចង់បានប្រភេទពូជស្មៅក៏អាចតាក់ទងបានអាសូឡាក៏តាក់ទងបានទូភ្ញាស់ក៏អាចតាក់ទងបានតម្លៃ$90កិនបានប្រភេទស្មៅហើយនឹងតគួនប្រភេទបន្លែបងណាបាទអញ្ចឹងនេះគឺមានទៅតាមតម្លៃអត់អាចកិនពោតបានទេបងណាបាទអត់អាចកិនពោតបានទេបាទសមាជិកគ្រួសារណាមានសមាជិកច្រើនណានៅទីនេះបាទនេះរៀបចំធ្វើបន្តទៀតបងបាទនោះនៅកសិដ្ឋាននៅខាងក្រោយបាទអរគុណច្រើនបងបងសូមឡាយប៉ុណ្ណឹងសម្រាប់បងបងដែលចង់បានម៉ាស៊ីនអាចឆាតមកផ្ទាល់ណាដើម្បីតិចគ្នាឬក៏ពិភាក្សាគ្នាអំពីតម្លៃឬក៏ពិភាក្សាគ្នាអំពីប្រភេទម៉ាស៊ីនបាទនឹងហើយអរគុណច្រើនបងបងទាំងអស់គ្នាបាទសុខសប្បាយទាំងអស់គ្នាបងណាបាទសូមបញ្ចប់ការឡាយដំណឹងឡាយខ្លីៗបងបាទដាក់ចំណីឲ្យមន់សិនបងមកនេះហ่าអត់ទាន់បានដាក់